បាទសូមគោរពនឹងជំរាបសួរសម្តេចលោកជំទាវឯកឧត្តមអ្នកអញ្ញាលោកស្រីនៅនឹងអញ្ញាទីគោរពកម្មវិធីព័ត៌មានបច្ចុប្បន្នភាពនៅស្ថានីយ៍ទូរទស្សន៍ខ្មែរប៉ុលីប្រាំបួនបានចូលខ្លួនមកបម្រើទស្សនកិច្ចជនកម្មវិធីយើងនាំមកជាមួយនឹងព្រឹត្តិការណ៍សន្តិសុខសង្គមតរហេតុការណ៍ព្រឹត្តិការណ៍ព័ត៌មាននយោបាយជាតិថ្មីៗព្រឹត្តិការណ៍ពីតាមបណ្ដាខេត្តនានានិងចុងក្រោយមានព័ត៌មានអន្តរជាតិព័ត៌មានអន្តរជាតិដ
ចាសអរគុណលោកប៊ុនធឿនតើសិកជនជីទីក្រុមនឹងជីទីមិត្តរីមេតការនៃព័ត៌មានសន្តិសុខសង្គមដែលនឹងខ្ញុំនឹងជម្រាបជូនដំបងនេះតើតិនតិនឹងគ្រោះថ្នាក់ចរាចរណ៍មួយគឺបង្កឡើងដោយម៉ូតូពីរគ្រឿងបានបាក់នៅក្នុងល្បឿនលឿននៅគ្នាបណ្ដាឲ្យបុកគ្នាពេញមួយទំហឹងបរិភ្នាក់រងរបួសធ្ងន់និងម្នាក់ទៀតរងរបួសស្រាល ប្រពីអ្នកត្រូវរងរបួសធ្ងន់នឹងស្រាខណៈពេលដែលកំពុងតែជិះម៉ូតូមួយគ្រឿងមកគប់ជ្រុងលឿនទៅបុកជាមួយនឹងម៉ូតូមួយគ្រឿងទៀតមកត្រីមសេ125នៅតាមបណ្ដោយមហាវិទ្យាល័យសាក់ប៉ុនរុស្ស៊ីទៅមកទៅនឹងផ្សាររតនាផ្លាសានៅក្នុងសង្កាត់ទឹកថ្លាខណ្ឌសន្សុកហេតុការណ៍ខាងលើកើតឡើងកាលពីវេលាម៉ោង20:30ថ្ងៃទី13ខែសីហាឆ្នាំ2013យោងតាមប្រភពព័ត៌មានពីកន្លែងកើតហេតុបានឲ្យដឹងថាមុនពេលកើតហេតុ គេឃើញមានបរិមាណអ្នកជិះម៉ូតូត្រីមសេ125ពកខ្មៅពេលស្លាកលេខតកែវ1D5601ដែលធ្វើដំណើរយ៉ាងលឿនពីទិសខាងកើតទៅទិសខាងលិចខណៈពេលដែលដល់ចំណុចមុខផ្សាររតនាផ្លាសានោះគឺម៉ូតូត្រីមសេ125នេះគឺបានទាញចង្កូតបត់ទៅខាងឆ្វេងដៃឡើងផ្លូវសាប៉ុនរុស្ស៊ីជួនពេលនោះគឺមានបរិមាណអ្នកស្លៀកពាក់ឯកសណ្ឋានជាសន្តិសុខកំពុងតែជិះម៉ូតូគប់ជ្រុងពណ៌ទឹកប៊ិចមួយគ្រឿងផងនោះ គឺពាក់ស្លាកលេខភ្នំពេញ1BG3301បានធ្វើដំណើរយ៉ាងលឿនតាមបណ្ដាយមហាវិទ្យាសាក់ប៉ុនរុស្ស៊ីពីទីខាងលិចទៅទីខាងកើតក៏បានជ្រួលបុកគ្នាពេញមួយទំហឹងហើយបណ្ដាឲ្យម៉ូតូនោះគឺគៀបជាប់គ្នារងការខូចខាតស្ទើរតែទាំងស្រុងដូចគ្នាចំណែកឯម្ចាស់ម៉ូតូគប់ជ្រុងនោះគឺរងរបួសធ្ងន់និងម៉ូតូម្ចាស់ម៉ូតូត្រីមសេ125រងរបួសស្រាលសមត្ថកិច្ចមូលដ្ឋានបានឲ្យដឹងថាក្រោយពេលកើតហេតុម៉ូតូទាំងពីរ ត្រូវបានសមត្ថកិច្ចជំនាញចុះធ្វើការអន្តរាគមន៍និងការធ្វើការវាស់វែងយកទៅរសាទុកនៅអតិកថាខណ្ឌសន្សុកដើម្បីធ្វើការដោះស្រាយបន្តចាក់គូបញ្ជាក់ផងថាគ្រោះថ្នាក់ចរាចរណ៍នេះដោយសារតែភាគីទាំងសងខាងនឹងគឺគាត់បើកនៅក្នុងល្បឿនលឿនដូចគ្នាហើយនៅពេលដែលភាគីម្ខាងបត់នឹងអាចបានមើលមុខមើលក្រោយនឹងមានការប្រុងប្រយ័ត្នបានខ្ពស់ទើបបណ្ដាឲ្យចុះជួបជាមួយនឹងគ្រោះថ្នាក់ចរាចរណ៍នេះកើតឡើងតែម្ដង ទស្សនិកជនខ្ញុំសូមជូនព័ត៌មានមួយទៀតទាក់ទងទៅនឹងអគីភ័យវិញម្ដងអគីភ័យមួយបានឆាប់ចេះយ៉ាងសន្ធោសន្ធៅដែលស្ថិតនៅឯខណ្ឌឫស្សីកែវ អគីភ័យមួយបានលេត្របាក់ចាក់គឺផ្ទះរំលំឋានរបស់បងប្អូនប្រជាពលរដ្ឋមួយកន្លែងដែលស្ថិតនៅក្នុងសង្កាត់ឫស្សីកែវខណ្ឌឫស្សីកែវតាមបណ្ដោយផ្លូវជាតិលេខ5នៅជួរមាត់ទន្លេកាលពីវេលាម៉ោង12:30ថ្ងៃត្រង់ថ្ងៃទី13ខែសីហាឆ្នាំ2013យោងតាមប្រភពព័ត៌មានបានឲ្យដឹងថាមុនពេលកើតហេតុនេះគឺមានការឆាប់ឆេះចេញពីផ្ទះរបស់ឈ្មោះស៊ុនសុវណ្ណអាយុ62ឆ្នាំមករបរ គឺជាអ្នកចិញ្ចឹមត្រីខណៈពេលដែលគាត់មិននៅផ្ទះនោះស្រាប់តែកើតហេតុមានអគិភ័យឆាប់ឆេះយ៉ាងខ្លាំងនិងរាលដាលទៅដល់ផ្ទះរបស់បងប្អូនអ្នកជិតខាងក៏ប៉ុន្តែសំណាងល្អបានសមត្ថកិច្ចក្រុមពន្លត់អគិភ័យរបស់ស្នងការដ្ឋានរាជធានីភ្នំពេញនិងបងប្អូនប្រជាពលរដ្ឋមកជួយអន្តរាគមន៍ប្រើប្រាស់ចាគឺរថយន្តនឹងអស់រហូតទៅដល់10គ្រឿងឯណោះហើយរហូតទៅដល់ម៉ោង1:30នាទីរសៀលទើបអគិភ័យនេះគឺ រលត់ជាស្ថាបពសមត្ថកិច្ចមិនទាន់អាចបញ្ជាក់អំពីចាការខូចខាតនិងចាមូលហេតុដែលពិតប្រាកដថាតើមូលហេតុអ្វីទើបបណ្ដាឲ្យមានអគិភ័យនេះកើតឡើងនោះទេឥឡូវនេះកំពុងតែធ្វើការចាគឺសន្និដ្ឋាននិងធ្វើការចាគឺស្រាវជ្រាវបន្តចា ទស្សនិកជនព័ត៌មាននៅនឹងខ្ញុំនឹងជម្រាបជូនជាបន្តទៀតនេះតទៅទៅនឹងបរិភ្នាក់ជិះម៉ូតូលឿនជ្រួលទៅបុកជាមួយនឹងម៉ូតូរបស់នគរបាលមួយរូបហើយបណ្ដាឲ្យបរិភ្នាក់នឹងគឺរងរបួសធ្ងន់និងម្នាក់ទៀតនោះគឺរងរបួសស្រាលតែ
ជីម៉ូតូយាមល្បាតនៅតាមមូលដ្ឋានស្រាប់តែមានបរិសម្នាក់ទៀតជីម៉ូតូយ៉ាងលឿនជួយទៅបុកម៉ូតូរបស់គាត់ពីក្រោយពេញមួយទំហឹងបណ្ដាអាម៉ូតូនគរបាលនឹងគឺចាក់ដួលទៅលើផ្លូវចាប់បណ្ដាឲ្យរងរបួសហេតុការណ៍ខាងលើកើតឡើងកាលពីវេលាម៉ោង 22 នៅកោះបាមរដ្ឋានចុះដល់កន្លែងកាត់ហេតុបានឲ្យដឹងថាមុនពេលកាត់ហេតុមាននគរបាលមួយរូបចាជីម៉ូតូម៉ាក់ត្រឹម 6 ពីទីខាងលិចទៅទីខាងកើតដោយកំពុងតែជិះយាមល្បាតនៅតាមមូលដ្ឋានរបស់ខ្លួនខណៈពេលដែលចិត្តទៅដល់ចំណុចកាត់ហេតុខាងលើនេះស្រាប់តែមានបរិសម្នាក់ថាក្នុងស្ថានភាពស្រវឹងជោគ ជួមបានជិះម៉ូតូវីវ៉ាពណ៌ខ្មៅមួយគ្រឿងពាក់ស្លាកលេខភ្នំពេញ1AL963 បាក់បោនៅក្នុងល្បឿនយ៉ាងលឿនចាគឺបានទៅបុកម៉ូតូរបស់គាត់ពីក្រោយពេញមួយទំហឹងបណ្ដាលឲ្យចាំម៉ូតូរបស់គាត់នឹងគឺដួលហើយបោកក្បាលទៅនឹងខ្នើយរងរបួសធ្ងន់ចំណែកឯភាគីម្ខាងទៀតនោះគឺរងរបួសស្រាល សមត្ថកិច្ចមិនតបានបញ្ជាអំពីអត្តសញ្ញាណរបស់មិត្តចាស់ម្ចាស់ម៉ូតូទាំងពីរខាងលើនេះឡើយដោយសារតែនៅពេលនោះគឺមានអ្នករងរបួសហើយត្រូវបានបញ្ជូនទៅព្យាបាលនៅឯមន្ទីរពេទ្យហើយក្រោយពេលកាត់ហេតុហ្នឹងគឺមានរថយន្តសម្មួយមកដឹកយកទៅមន្ទីរពេទ្យតែម្ដងចា៎ ស្នេហ៍ជនគឺអ្នកខ្ញុំសំជួនព្រមមានជាបន្តទៀតដែលទាក់ទងទៅនឹងគ្រោះថ្នាក់ចរាចរណ៍មួយគឺរថយន្ត Highlander បានបាក់លឿនជ្រុលទៅបុកម៉ូតូឃ្លីកបណ្ដាឲ្យមានមនុស្សចំនួន3នាក់ហ្នឹងគឺរងរបួសស្រាល គូសង្សាមួយគូបើករថយន្តហៃឡែនឌឺមួយគ្រឿងចេញពីបរិភពអាហារមួយកន្លែងហើយបានបើកនៅក្នុងល្បឿនយ៉ាងលឿនជ្រុលទៅបុកជាមួយនឹងម៉ូតូឃ្លីកមួយគ្រឿងទៀតចាស់ដែលជិះគ្នាបីនាក់ចាគឺស្ថិតនៅស្តុបអាងទឹក តាមបណ្ដាយផ្លូវមនីរ៉េតតែងតែនឹងផ្លូវចាគឺនៅឯសង្កាត់វាវងខណ្ឌ7មករាហើយរថយន្តបង្កនឹងព្យាយាមបើកកិច្ចខ្លួនត្រូវបាននគរបាលនឹងធ្វើការចាប់បានភ្លាមៗនៅពេលដែលគាត់បើកចេញប្រមាណជា 200ម៉ែត្រករណីខាងលើកាត់ឡើងកាលពីវេលាម៉ោង 23:30 នាទីយប់ថ្ងៃទី13ខែសីហាឆ្នាំ2013យោងតាមប្រភពព័ត៌មានពីកន្លែងកាត់ហេតុបានឲ្យដឹងថាមុនពេលកាត់ហេតុមានយុវជន 3 នាក់ជិះម៉ូតូឃ្លីកពណ៌ផ្កាឈូកពាក់ស្លាកលេខភ្នំពេញ 1AE365 ដប់5លោកគ្នាធ្វើដំណើរពីទីខាងជើងទៅទីខាងត្បូងបានបើកបរនៅក្នុងល្បឿនលឿនខណៈពេលដែលដល់ផ្លូវកែងមនីរ៉េតចាគឺស្តុបអាងទឹកនោះស្រាប់តែមានគូស្នេហ៍មួយគូកំពុងតែជិះរថយន្ត Highlander ពណ៌សពាក់ស្លាកលេខភ្នំពេញ2T981ចាគឺធ្វើដំណើរតាមបណ្ដាយផ្លូវមនីរ៉េតពីទីខាងលិចទៅទីខាងកើត ក៏បានជ្រើសបុកម៉ូតូឃ្លីកនោះពេញមួយទំហឹងបណ្ដាឲ្យមនុស្សនៅដែលជិះនៅលើម៉ូតូឃ្លីកទាំងបីនាក់ហ្នឹងត្រូវបានរងរបួសចាហើយក្រោយពេលកាត់ហេតុនោះគឺរថយន្តនឹងព្យាយាមចរត់កិច្ចខ្លួនក៏ប៉ុន្តែត្រូវបានសមត្ថកិច្ចរបស់យើងនឹងធ្វើការចាប់បានវិញសមត្ថកិច្ចមូលដ្ឋានបានបញ្ជាក់ឲ្យដឹងថារថយន្ត Highlander និងម៉ូតូឃ្លីកត្រូវបានសមត្ថកិច្ចជំនាញចុះធ្វើការវិញ រួចយកទៅរដ្ឋាភិបាលទឹកនៅអត្តកថាខណ្ឌ7មករាដើម្បីធ្វើការដោះស្រាយតាមនីតិវិធីច្បាប់គ្រោះថ្នាក់ចរាចរណ៍ខាងលើនេះសូមបញ្ជាក់ផងដែរថាបង្កឡើងដោយសារតែភាគីទាំងពីរនឹងគឺបើកបរមិនគោរពសិទ្ធិក៏ដូចជាមិនមានការអធិស្ឋានឲ្យគ្នាទៅវិញទៅមកតែទើបបណ្ដាឲ្យជួបជាមួយនឹងគ្រោះថ្នាក់ចរាចរណ៍ដូច្នេះហើយឥឡូវនេះមានតែធ្វើការដោះស្រាយគ្នានៅឯចាគឺអត្តកថាតែប៉ុណ្ណោះ ទស្សនិកជនអ្នកខ្ញុំសំជួនព័ត៌មានជាបន្តទៀតដែលតេតិនតឹងយុវជនម្នាក់ចាប់បាយចិត្តជាមួយនឹងគូស្នេហ៍បានជិះម៉ូតូលឿនពេកក៏បានជ្រួលទៅបុកជាមួយនឹងផ្លាកសញ្ញាបង្ហាញទិសដៅ យុវជនអ្នកបានសន្លប់ស្ដុកស្ដឹងនៅនឹងកន្លែងកាត់ហេតុខណៈពេលដែលរូបគាត់កំពុងតែជិះម៉ូតូគប់ជ្រុងមួយគ្រឿងបាក់វ៉នៅក្នុងល្បឿនយ៉ាងលឿនបានរេចង្កូតទៅបុកជាមួយនឹងចាគឺសញ្ញាផ្លាកបង្ហាញផ្លូវបណ្ដាឲ្យដួលហើយបោកក្បាលទៅនឹងខ្នងនឹងសន្លប់នៅនឹងកន្លែងកាត់ហេតុហេតុការណ៍ខាងលើកើតឡើងតាមបណ្ដោយផ្លូវពី2004ចាគឺកែងទៅនឹងផ្លូវ
ជនជាតិបេរុយ 10 ពីទិសខាងលិចទៅទិសខាងកើតបាក់បោនៅក្នុងល្បឿនយ៉ាងលឿនខណៈពេលដែលដល់ចំណុចកាត់ហេតុខាងលើនេះបានរេចង្កូតតបុកជាមួយនឹងស្លាកសញ្ញាបង្ហាញទិសដៅពេញមួយទំហឹងចាប់បណ្ដាឲ្យយុវជននេះគឺខ្ទាតចេញពីម៉ូតូប្រមាណជា10ម៉ែត្រហើយបោកទៅនឹងខ្នល់ចាក់គឺសន្លប់ស្រុកដឹងប្រមាណជា20នាទីទើបដឹងខ្លួនវិញចំណែកឯម៉ូតូរបស់គាត់នឹងគឺគៀបជាប់ជាមួយនឹងស្លាកសញ្ញានឹងរងការខូចខាត នេះនារីដែលត្រូវជាសង្សាររបស់យុវជនខាងលើនេះបាននិយាយរៀបរាប់ប្រាប់សមត្ថកិច្ចឲ្យដឹងថាមុនពេលកើតហេតុយុវជនខាងលើនេះចេញពីផឹកស៊ីជាមួយនឹងនាងចៅនៅហាងមួយកន្លែងហើយត្រូវបានយុវជននេះគឺបានបបួលនាងចាស់ជិះម៉ូតូជាមួយគ្នាដោយដោយសារតែនាងហើយនឹងរូបយុវជនខាងលើនេះគឺជាសង្សារនឹងគ្នាដូច្នេះរូបនាងក៏មិនជិះជាមួយនោះទេទើបបណ្ដាឲ្យបរិសុទ្ធដែលជាសង្សារនឹងគឺខឹង ហើយក៏បានជិះម៉ូតូយ៉ាងលឿនចាក់ត្រឡប់ទៅផ្ទះម្នាក់ឯងហើយក៏បានជួបជាមួយនឹងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍នេះតែម្ដងសមត្ថកិច្ចបានបញ្ជាក់ដឹងថាម៉ូតូខាងលើនេះត្រូវបានសមត្ថកិច្ចជំនាញចាយកទៅធ្វើការរក្សាទុកឲ្យជនរងគ្រោះនៅឯអត្តកលដ្ឋានខណ្ឌសែនសុខ ចាដោយសារតែរឿងបន្តិចបន្តួចចាជាមួយនឹងគូស្នេហ៍ចាបបួលគូស្នេហ៍នឹងចាជិះម៉ូតូមកជាមួយគ្នាក៏ប៉ុន្តែខាងភាគីខាងចាសង្សារខាងស្រីនឹងគឺគាត់បានប្រិស័យថានឹងគាត់អត់ទៅទេចាឲ្យទៅមុនទៅដូច្នេះហើយខាងភាគីខាងប្រុសនឹងគឺខឹងជិះម៉ូតូយ៉ាងលឿនចាចេញទៅទើបទៅបុកចាជាមួយនឹងបង្គោលស្លាកសញ្ញាបង្ហាញផ្លូវចាបណ្ដាឲ្យរងរបួសចាខ្លួនឯងតែម្ដងចា ទោះជាដែរហ្នឹងសង្សារអត់ព្រមទៅឡើងម៉ូតូទៅជាមួយណាចា៎ប៉ុន្តែម៉ោង 2:30 នាទីរំលងអត្រាទៅហើយទស្សនិកជនឈានចូលដល់ថ្ងៃទី14សីហាឆ្នាំ2013នេះហើយមានន័យថាវេលាស្មើនេះគឺនារីជាសង្សារបដិសេធដូចជាមិនសូវជាខុសប្រមាណទេ ແລະສາກອດຊິນາລີນະຈັ່ງແຕ່ປະບູຕື້ຕຽງເວລີຕຽບພືແບບນີ້ມັນອັນຈະຕາຫນ້າຜູ້ຫມອງ 2 ចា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 ច
về lấy đặc đa lên những đôi chìa về ngay các bạn ấy và song xá về thả song xá sầm lạ sầm lạnh kia bạn sầm lạnh kia từ bên từ mốc bạn hai thả song xá từ các bạn chẳng bao sầm lạnh từ bên từ mốc hỏi mình cho bài bạc khám về thế cái hai thả su ở bàn chật bà su ở bàn chật cái na dương chặt dương sờ lạnh hơi tụ bay cài nơi chừng ngày tách men có về mình tay hà đa bà nên tận đây đẹp chặt cái đai ở đây tạm được bà chà từ sáng chiều nay là nên những chung sớm chun bờ miền mới tiết đã tận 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 năng cử thay chia ra cho mối cả làng nơi khang tập bồng xa sờ giá tận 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 năng bờ ra chia chun chít bờ tem nè bàn bắc rồi chun hai lần đỡ tự bọc ở bờ rầm nè bài cầm pung tai chim mà tổ thùng យុវជនម្នាក់ដែលជិះម៉ូតូធំមកចាក់គឺអរ6មួយគ្រឿងនៅក្នុងល្បឿនយ៉ាងលឿននៅពេលដែលដល់ចំណុចផ្លូវកែងត្រូវបានជនបរទេសម្នាក់ដែលជិះរថយន្តអហ្វតមួយគ្រឿងបើកលឿនដូចគ្នាគឺបុកចំពេញមួយទំហឹងនៅតាមបណ្ដោយផ្លូវចាស់ 68 កែងទៅនឹងផ្លូវ120សបួននៅខាងត្បូងផ្សារទំនើបសូរិយានៅក្នុងសង្កាត់ផ្សារថ្មីទី1ខណ្ឌដូនពេញបណ្ដាឲ្យរថយន្តនិងម៉ូតូនឹងរងការខូចខាតដូចគ្នា
ការខាងលើកាត់ឡើងការពីវេលាម៉ោង2:54ដល់3ព្រោះប្រមានពីកន្លែងកាត់ហេតុបានឲ្យដឹងថាមុនពេលកាត់ហេតុនោះគឺមានយុវជនម្នាក់គឺវ័យប្រមាណជា20ឆ្នាំជាម៉ូតូធំធំមួយគ្រឿងនៅក្នុងល្បឿនយ៉ាងលឿនគ្មានស្លាកលេខនោះទេបានធ្វើដំណើរតាមបណ្ដោយផ្លូវ105បួនពីទិសខាងលិចទៅទិសខាងកើតបាក់បោនៅក្នុងល្បឿនយ៉ាងលឿនខណៈពេលដែលដល់ចំណុចផ្លូវកែងលេខ68ស្រាប់តែមានរថយន្តចាំមួយគ្រឿងម៉ាក Ford ពីទីខាងលិចទៅទីខាងកើតបាក់បោនៅក្នុងល្បឿនយ៉ាងលឿនខណៈពេលដែលដល់ចំណុចផ្លូវកែងលេខ 68ស្រាប់តែមានរថយន្តចាំមួយគ្រឿងម៉ាក ជនជាតិបរទេសម្នាក់ហ្នឹងគឺគាត់អត់បានមើលមុខមើលក្រោយឲ្យបានច្បាស់លាស់បន្ទាប់ពីហេតុការណ៍ពីគីទាំងពីរបាននិយាយចាគឺយកត្រូវរៀងៗខ្លួនដោយមិនព្រមធ្វើការចរចាគ្នាក៏សមត្ថកិច្ចចាធ្វើការវាស់វែងចាយកម៉ូតូក៏ដូចជារថយន្តយកទៅរក្សាទុកនៅឯការិយាល័យចរាចរណ៍ជើងគោករាជធានីភ្នំពេញដើម្បីធ្វើការដោះស្រាយតាមនីតិវិធីច្បាប់ពាក់ព័ន្ធទៅនឹងករណីគ្រោះថ្នាក់ចរាចរណ៍ខាងលើសមត្ថកិច្ចបានបញ្ជាក់ឲ្យ
ដោយសារតាដល់ផ្លូវកាយហ្នឹងគឺបានបាក់លឿនលឿននេះគ្នាទើបបណ្ដាឲ្យចាស់ប៉ះពៀគ្នាដូច្នេះចា៎នេះគឺជាករណីមួយទៀតហើយដែលតែងតែកើតឡើងគឺដល់ផ្លូវកាយឬក៏ដូចជាផ្លូវបំបីជាបួនចា៎គាត់បើកបរហ្នឹងគឺមិនមានការយោយោកនឹងគ្រប់សិទ្ធិគ្នាបានខ្ពស់ទើបចា៎យកត្រូវតែរៀងៗខ្លួននឹងយកលឿនលឿននេះគ្នានោះទើបបណ្ដាឲ្យចាស់ជួបជាមួយនឹងគ្រោះថ្នាក់ចរាចរណ៍ដូច្នេះចា៎ ទោះស្នឹកជនជាការកត់សម្គាល់ជាក់ស្ដែងទេពេលយប់នឹងគឺស្ងាត់ណាស់នៅភ្នំពេញពេលថ្ងៃណែនតាន់តាប់ណាស់អញ្ចឹងគឺបើកបរបានយឺតៗទេបងប្អូនខ្លះគាត់បើកពេលយប់ដោយសារតែធ្លាប់តែរៀនពេលថ្ងៃយប់ទៅលេងស្រួលអញ្ចឹងគាត់ចេះតែជាន់ហើយសម្រាប់រថយន្តរីឯម៉ូតូនោះក៏ចេះតែមូលហ្គែរហើយអញ្ចឹងទៅនៅពេលដែលគ្រោះថ្នាក់សួរថាយ៉ាងម៉េចបាទពេលថ្ងៃក៏ស្ទះបើសិនជាមានការប៉ះពាលក៏វាមិនធ្ងន
ហើយបើសិនជាយើងមានការខូចខាតយានយន្តវិញក៏ធ្ងន់តាមនឹងដែរបាទក៏រងការខូចខាតច្រើនដែរដូច្នេះហើយក៏បីមានការប្រុងប្រយ័ត្នបើកបរពេលយប់នឹងឲ្យបានខ្ពស់ជាងពេលថ្ងៃទៅទៀត บ่ามันแม่นธรรมดาไปเด้จ้ะบ่าอัตราคุณลักษณะจราจรเปิ้ลยุบนั้นคือจราลางจราลางปัจจุบันนี้ให้บ่าวๆมวยจำนวนตามระยะโทรศัพท์ก็ได้โทรศัพท์มาสะสู่ก็โดยจะสำนักสำนาสำนายมติอยู่ในปัจจุบันภาพบ่าก็เลือกล้างกงวอลอำเภอกำนานในอัตราคุณลักษณะจราจรในក្នុងประเทศกัมพูชายืน បានលោកបានលើកឡើងថាលោកមើលឃើញទូទៅលេខ9ហ្នឹងចា៎បច្ចុប្បន្នភាពបាផ្សាយនិងមិនដាច់ទូរទស្សន៍ផ្សេងទៀតក៏បាផ្សាយអំពីគ្រោះថ្នាក់ចរាចរណ៍ចា៎លោកថាតើកត្តាអ្វីឲ្យប្រកាសបាននៅតែជជែកលើប្រធានបទនេះមិនដាច់មិនហើយទស្សនិកជនទស្សនៈស្រដៀងស្រដៀងគ្នាទេបាទអ្នកខ្លះបន្ទោសអំពីការទទួលទានគ្រឿងស្រវឹងទៅ អ្នកខ្លះបន្ទោសអំពីការយល់ដឹងដល់តិចតួចពេកអំពីច្បាប់ចរាចរណ៍ផ្លូវគោកបាទមួយចំនួនទៀតបានលើកអំពីកត្តាមនុស្សខ្លួនកត្តាមនុស្សតែម្ដងចា៎គឺកត្តាផ្ទាល់ខ្លួនដែលជាការបង្កឲ្យមានគ្រោះថ្នាក់ចរាចរណ៍ចំណុចនេះគាត់បានបរិយាយយ៉ាងច្រើនអំពីកត្តាផ្ទាល់ខ្លួននេះ ដូចជាការបាក់បោនឹងខ្វះការប្រុងប្រយ័ត្នចា៎បាទខ្វះការប្រុងប្រយ័ត្នហើយ
ផ្ដាំចេញអំពីការទទួលខុសត្រូវទៀតហើយទស្សនិកជនចំណុចហ្នឹងបច្ចុប្បន្នភាពធ្លាប់លើកច្រើនដងបាទផ្ដាំចេញអំពីការទទួលខុសត្រូវទៀតហើយពេលខ្លះគឺដោយសារតែការខ្វះទទួលខុសត្រូវកត្តាច្រើនយ៉ាងដែលគាត់លើកអំបានទាំងអំបានហ្នឹងគឺផ្ដោតយើងនិយាយកន្សោបជារួមនឹងទៅហ្នឹងគឺទៅលើតែការទទួលខុសត្រូវនឹងឯងហើយទីមួយការទទួលទៀនបើយើងជាអ្នកមានការទទួលខុសត្រូវ យើងទទួលទានសំលមមជាមួយនៅអ្វីដែលយើងអាចគេហៅថាបាទទទួលបានអាចគ្រប់គ្រងស្មារតីយើងបានចាជាការពិតបាទហើយមួយវិញទៀតការទទួលខុសត្រូវនឹងដូចគ្នាយើងអាចប៉ាន់ប្រមាណថាយើងបើកបរបាទឬក៏យើងធ្វើដំណើរផ្លូវឆ្ងាយបាទអញ្ចឹងបើសិនជាយើងដាក់ចេះថាមិនប្រមាណអញ្ចឹងវាអាចទៅជាគ្រោះថ្នាក់តាមផ្លូវឬក៏យ៉ាងម៉េច បាទនឹងគឺសត្វឯងការទទួលខុសត្រូវហើយពាក្យថាទំនួលខុសត្រូវមួយនេះគឺធំណាស់ហើយសំខាន់ណាស់បាទហើយគូក៏បើយើងតោងគិតពិចារណាចំណុចហ្នឹងមែនតើចាបាទចំណុចនៃការទទួលខុសត្រូវមែនតើហើយមនុស្សមែនតើគាត់លើកថាមនុស្សតែមានការទទួលខុសត្រូវក្នុងខ្លួនធ្វើអីក៏បានដែរចាគាត់មានចំណុចអញ្ចឹងទស្សនៈរបស់គាត់អញ្ចឹងគឺមិនដឹងជាត្រូវឬខុសយ៉ាងម៉េចទេបងប្អូនអាចពិចារណាតាមសតិបញ្ញារឿងខ្លួន បាទប៉ុន្តែតាមបច្ចុប្បន្នភាពក៏សម្គាល់ដូចជាម្យ៉ាងដែរការប្រកាន់ខ្ជាប់នៅការទទួលខុសនឹងត្រូវនេះគឺសំខាន់ណាស់ហើយដល់ចំណុចដែលនិយាយអំពីការទទួលខុសនឹងត្រូវនេះទៀតសោតគឺគេបានពិពណ៌នាភ្ជាប់ទៅនឹងបញ្ហាគេហៅថាតាមអង្គភាពស្ថាប័ននីមួយៗណាចាបាទគឺមានប្រធានប្រធាននឹងគឺប្រធានខ្លះហ្នឹងទទួលតែត្រូវទេបាទទទួលខុស បាទប្រធានល្អមែនតើនឹងទទួលទាំងខុសទាំងត្រូវបាទអរគុណណាស់ទស្សនិកជនពេលនេះខ្ញុំបាទសូមពេលសម្រាប់បន្តិចបើវិញជួបគ្នាជាមួយនឹងព័ត៌មានមួយចំនួនទៀត